ខឹងច្រើនជាសញ្ញាថាចិត្តអ្នកមានមេរោគច្រើនរៀនលះកំហឹងរៀនអត់ធន់ចំពោះរឿងរ៉ាវទាំងឡាយចម្រើនមេត្តាចម្រើនបញ្ញាទទួលស្គាល់ថាអ្វីមិនចេះតែបានតាមចង់ទេមួម៉ៅច្រើនទុកច្រើនឈឺច្រើនអាយុខ្លីឆាប់ស្លាប់រៀនទម្លាក់កំហឹងចេញពីចិត្តរៀនបដូរចិត្តបដូរអារម្មណ៍រៀនចម្រើនមេត្តាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យសពសត្វបានសុខរួចផុតពីទុក្ខមានជួបមានព្រាត់អ្វីមិនទៀងទាត់ទេខាត់មិនបានហើយមិនប្រាប់ឲ្យដឹងមុនឡើយទម្លាប់ពិចារណាឲ្យបានរឿយវាអាចជួយអ្នកមិនឲ្យកើតទុក្ខខ្លាំងពេលត្រូវប្រែប្រួលចង់ខ្លាំងពេលមិនបានខកចិត្តក៏ខ្លាំងដែរតណ្ហាគឺជាការជាប់ជំពាក់ជាហេតុនៃសេចក្តីទុក្ខចង់ស្បើយពីទុក្ខរៀនលះកាត់ការជាប់ជំពាក់អ្វីមានហេតុទើបកើតឡើងបានខ្វះហេតុផលមិនកើតទេដំណើរផ្លូវតែមានឧបសគ្គជីវិតតែមានបញ្ហាជារឿងធម្មតាកុំតូចចិត្តអីងើបឡើងរួចបន្តដំណើរទៅមុខទៀតកុំរអ៊ូអីបើត្រូវធ្វើទៅកុំចាំបាច់បោកបាច់ច្រើនពេកការងារល្អបានជាទីពេញចិត្តនៃមនុស្សនិងទេវតាអំពើល្អពេលបច្ចុប្បន្នជួយហៅបុណ្យពីអតីតមកឲ្យផលដែរចង់បានហួសពីសមត្ថភាពអ្នកនឹងកើតទុក្ខខ្លាំងខំប្រឹងឲ្យអស់ពីសមត្ថភាពហើយត្រេកអរនឹងអ្វីដែលអ្នករកបានបុណ្យយើងមានប៉ុណ្ណឹងយើងទទួលបានផលប៉ុណ្ណឹងខំឲ្យអស់ពីសមត្ថភាពលទ្ធផលយ៉ាងណាក៏ព្រមទទួលតាមនឹងទៅអ្វីមិនចេះតែបានតាមចិត្តចង់ទេមានបុណ្យផងផ្សំជាមួយការព្យាយាមផងទើបបានសម្រេចគុំគួនគ្នានាំឲ្យបែកបាក់ហើយមានពីវេរាវែងឆ្ងាយកើតមកជាសត្រូវនឹងគ្នាតទៅជាតិមុខជាតិក្រោយបើខឹងឲ្យឆាប់បាត់កុំចងពៀនឹងគ្នាឡើយធ្វើល្អដើម្បីបង្អួតអ្នកដទៃបានបុណ្យតិចព្រោះលោភៈដណ្ដើមបុណ្យពីចិត្តអ្នកសាងបុណ្យដោយចិត្តស្មោះជួយសង្គ្រោះដោយករុណាអ្នកណាមិនដឹងក៏យើងដឹងខ្លួនឯងដែរព្រួយបារម្ភពេកនាំឲ្យអ្នកកើតទុក្ខខ្លាំងជួបរឿងណាដោះរឿងនឹងទៅកុំស្មុគពេកអីគ្មានអ្នកណាអាចបង្គាប់បញ្ជាអនាគតកាលបានទេតែអ្នកត្រូវប្រឹងឲ្យអស់ពីលទ្ធភាពរបស់អ្នកនៅថ្ងៃនេះវិបដិសារីបានទៅគោះខ្មោចអតីតកាលឲ្យមកលងបន្លាចអ្នកដល់បច្ចុប្បន្នអតីតកាលបានកន្លងហួសហើយសោកស្ដាយក៏កែមិនបានដែរយកវាជាមេរៀនងើបឡើងហើយចាប់ដើមផ្សារជាថ្មីដរាបណានៅមានជីវិតកុំតន់អស់សង្ឃឹមអីផ្ដល់ឱកាសឲ្យខ្លួនឯងម្ដងទៀតចាប់ដើមផ្សារជាថ្មីអ្នកអាចសាងអនាគតថ្មីដោយចាប់ផ្ដើមពីពេលនេះតទៅស្លាប់ទៅយកអ្វីទៅពុំបានទេរៀនធ្វើទានខ្លះគ្រាន់បានជាទីពឹងទៅកាន់បរលោកនាយអ្នកធ្វើទាននឹងបានចម្រើនដោយទ្រព្យមិនលំបាកដោយអាហារបរិភោគឡើយច្រណែននិន្ទាគេមិនបានអ្វីមកខ្លួនឯងទេតែបានបាបបានក្តៅក្រហាយចិត្តកើតជាតិណាមានគេស្អប់ច្រើន
ការងារសំខាន់របស់អ្នកគឺធ្វើខ្លួនឯងឲ្យល្អជាងមុនមិនមែនអង្គុយចាំចាប់កំហុសគេទេជីវិតមានទុក្ខច្រើនត្រូវប្រញាប់សន្សំបុណ្យសម្អាតចិត្តអកុសលទើបបានចម្រើនក្នុងជីវិតអត់ឱនឲ្យគេឧបមាដូចទម្លាក់ថ្មពីស្មាអត់ឱនឲ្យខ្លួនឯងឧបមាដូចដកបន្លាចេញពីទ្រូងកំហឹងជាភ្លើងតែងដុតបំផ្លាញចិត្តដែលជាទីអាស្រ័យរបស់វាកុំសូវសង្ឃឹមសេចក្តីសុខពីអ្នកដទៃខ្លាំងពេកប្រយ័ត្នខកចិត្តព្រោះគេពិបាករកសុខសម្រាប់ខ្លួនគេដែរស្ដាប់ព្រះធម៌ចម្រើនបញ្ញាគ្រាន់បានជាទីពឹងខាងក្នុងទោះបីអតីតកាលជូរចត់ប៉ុណ្ណាអ្នកនៅតែអាចចាប់ផ្ដើមសារជាថ្មីដរាបណានៅមានជីវិតនៅមានដង្ហើមអ្នកនៅមានសង្ឃឹមផ្ដល់ឱកាសឲ្យខ្លួនឯងម្ដងទៀតកុំតក់ក្រហល់ខ្លាំងពេករឿងកើតឡើងតាមហេតុរបស់វាមិនមែនតាមអ្នកបង្ខំទេរៀនអត់ធន់រៀនរងចាំរៀនសម្របខ្លួនតាមកលៈទេសៈទើបមិនសូវខ្វល់ចិត្តខ្លាំងបើអ្នករវល់តែយកពាក្យឌឺដងគេមកគិតអ្នកនឹងមិនបានសុខទេត្រឹមតែជាខ្យល់មាត់បាបគេត្រឹមតែជាសំឡេងឮហើយរសាត់បាត់ទៅវិញកុំសូវយកខួរក្បាលអ្នកមកគិតអីឲ្យវារសាត់បាត់ទៅចោះបើការតបស្នងនោះមិនបានប្រយោជន៍ហើយគ្រាន់តែបង្កើតសត្រូវកុំចាំបាច់អីឲ្យគេទូលភ្លើងម្នាក់ឯងទៅរងចាំពេលវេលាសមគួរចាំដល់ពេលភ្លើងថយកម្ដៅបន្តិចចាំដោះស្រាយក៏មិនយឺតពេលដែរអ្វីតែងមានការចាប់ដើមហើយក៏មានទីបញ្ចប់ដែរគ្មានការជួបណាដែលមិនព្រាត់វិញទេសុខក្តីទុក្ខក្តីតែងប្រែប្រួលខាត់មិនបានរៀនទទួលស្គាល់ការពិតទើបមិនសូវឈឺចាប់សត្រូវខាងក្រៅមិនសូវធ្វើឲ្យអ្នកកើតទុក្ខខ្លាំងដូចចិត្តអ្នកគិតខុសទេគិតខឹងគិតគុំគិតស្អប់គិតច្រណែនគិតថាគេធ្វើអាក្រក់ដាក់យើងជាដើមទម្លាប់គិតយ៉ាងណាអ្នកនឹងក្លាយជាមនុស្សប្រភេទនោះព្យាយាមសន្សំចិត្តល្អវាចាល្អអិរិយាបថសមរម្យកម្មល្អបង្កើតផលក៏ល្អដែរ សេចក្តីស្រឡាញ់ទឹកចិត្តមេត្តាសេចក្តីអំណត់ធ្វើឲ្យចិត្តអ្នកបានត្រជាក់សម្បូរមិត្តខ្សត់សត្រូវខន្តីជួយឲ្យអ្នករួចពីកំហុសទាំងឡាយរឿងឥតប្រយោជន៍ស្ដាប់ចូលត្រជាក់មកខាងហើយចេញត្រជាក់មកខាងទៀតក៏ល្អដែរទុកខួរក្បាលអ្នកដាក់រឿងមានប្រយោជន៍វិញនិយាយតិចប្រសើរជាងនិយាយច្រើននិយាយតិចប្រសើរជាងនិយាយច្រើនតែឥតបានការធ្វើការឲ្យចេញជាលទ្ធផលប្រសើរជាងអង្គុយអួតលទ្ធផលបញ្ជាក់ពីសមត្ថភាពរបស់អ្នកពិតមានទ្រព្យច្រើនតែមួម៉ៅក្តៅក្រហាយមិនប្រសើរឡើយ
រោគទ្រាំដោយសុចរិតជាទ្រាំត្រជាក់ចិត្តអ្នកមិនភ័យខ្លាចមិនមានពៀវិរិយឡើយធ្វើកិច្ចការងារអ្នកឲ្យបានល្អអានសៀវភៅស្ដាប់ធម៌អប់រំចិត្តប្រសើរជាងនិយាយដើមគេខាតពេលវេលាផងបាបផងមានពៀវិរិយផងមានស្មារតីតាមដានចិត្តអ្នកជាប្រចាំទាញវាចេញពីអារម្មណ៍នាំឲ្យកើតទុក្ខបង្អោនទៅរកអារម្មណ៍នាំឲ្យកើតបុណ្យកុំបណ្ដោយវាតោងអារម្មណ៍ខុសច្រើនពេករោគចំណេះរោគទ្រព្យកុំភ្លេចរោគធម៌ផងទើបជីវិតបានសុខព្រះធម៌ជួយឲ្យចិត្តអ្នកបានរឹងប៉ឹងយល់ដឹងពីការពិតនៃជីវិតទ្រព្យច្រើនទ្រព្យតិចតាមកម្លាំងបុណ្យកុំទម្លាប់មើលទោសគេច្រើនពេកបើត្រូវលើកមកត្រូវនិយាយដោយចិត្តមេត្តាបំណងឲ្យគេបានល្អជាបុថុជនគ្មានអ្នកណាល្អ 100% ទេរួមទាំងខ្លួនយើងផងពេលគេធ្វើបានល្អរៀនលើកទឹកចិត្តកុំខ្លាចគេក្រាន់បើជាងខ្លួនអ្នកបានបនផងបានមិត្តភាពផងបានជួយពង្រឹងអំពើល្អផងកុំមើលរឿងឥតប្រយោជន៍ច្រើនពេកខាតពេលផងខូចចិត្តផងសន្សំនិស្ស័យមិនល្អផងពេលវេលាមានតម្លៃណាស់រៀនសន្សំចំណេះសន្សំបុណ្យគ្រាន់បានជាទីពឹងផ្លូវចិត្តពេលជួបការលំបាកកុំអាលចុះចាញ់លឿនពេកខំប្រឹងឲ្យអស់ពីសមត្ថភាពសិនសំកិតទៀតដោយដោះស្រាយបានមិនបានត្រូវហ៊ានប្រឈមមុខចំពោះការពិតជីវិតនេះតម្រូវឲ្យអ្នកចេះអត់ធន់ចំពោះការលំបាកអត់ធន់ចំពោះពាក្យសម្ដីគេអត់ធន់ចំពោះអកុសលខាងក្នុងអត់ធន់ចំពោះការប្រែប្រួលនៃសង្ខារកុំស្ដាយរឿងអតីតកាលច្រើនពេកកុំព្រួយហួសហេតុចំពោះរឿងដែលមិនទាន់កើតឡើងអីរៀនទទួលយកអ្វីដែលអ្នកមានបច្ចុប្បន្ននេះទៅពេលចំណេញកុំប្រមាទពេលខាតកុំមួម៉ៅពេកជីវិតមានឡើងមានចុះជារឿងធម្មតាខំសន្សំបុណ្យរឿយបន្តិចម្ដងបុណ្យនាំមកនៅសេចក្តីសុខអ្នកធំត្រូវតែទ្រាំនឹងពាក្យនិន្ទាកូនចៅមិនចេះតែស្រឡាញ់យើងគ្រប់គ្នាទេខន្តីជាធម៌នាំឲ្យបានជាមនុស្សរឹងមាំធ្វើការរួមគ្នាយកតែមតិខ្លួនឯងកុំយកមុខតែឯងចេះស្ដាប់គេខ្លះផ្ដល់តម្លៃឲ្យគេខ្លះទើបរីកចម្រើនហើយធ្វើការជាមួយគ្នាបានយូរការងារធំត្រូវចេះគ្រប់គ្រងកំហឹងសម្រេចចិត្តពេលខឹងច្រើនតែខុសខន្តីជាលក្ខណៈចាំបាច់សម្រាប់អ្នកធ្វើការធំមានប៉ុណ្ណាក៏មិនគ្រប់បានប៉ុណ្ណាក៏មិនស្កប់ត្រេកអរនឹងអ្វីដែលបានដោយសុចរិតមានតិចមានច្រើនជាទ្រព្យត្រជាក់មិនជំពាក់កម្មគេកុំនិយាយច្រើនហួសពេកកុំខ្លាចគេមិនដឹងមើលកលៈទេសៈសិនសឹមនិយាយហើយបើនិយាយដោយមេត្តាទើបបានផលល្អ